សម្រាប់ព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាដំបូងតាក់ទងទៅនឹងសម្ដេចតេជោហ៊ុនសែនអញ្ជើញគោរពវិញ្ញាណក្ខន្ធអាយ៉ាដាមខុនឈីនៅរសៀលថ្ងៃអាទិត្យទី25ខែកុម្ភៈឆ្នាំ2018សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញមកគោរពវិញ្ញាណក្ខន្ធអាដាមខុនឈីដែលបានទទួលមរណភាពនៅក្នុងជំអាយុ84ឆ្នាំដោយជរាពាធនៅព្រឹកថ្ងៃសៅរ៍នៅវេលាម៉ោង 12:50 នាទីដែលសពត្រូវបានក្រុមគ្រួសារធ្វើបុណ្យនៅផ្ទះលេខ TG34 ផ្លូវសាគូរ៉ាបរិយអូកេដេផ្លូវ204សង្កាត់អូបៃក្អមខណ្ឌសសុករាជធានីភ្នំពេញសូមជម្រាបថាអាដាមខុនឈីគឺជាទីប្រឹក្សាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាអតីតអ្នកតស៊ូតាំងពីឆ្នាំ1950មកហើយអាដាមជាអតីតរដ្ឋមន្ត្រីក្រសួងកមនាគមន៍និងដឹកជញ្ជូននិងប្រៃសណីនៅក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាផងដែរការទទួលមរណភាពរបស់អាដាមខុនឈីគឺជាការបាត់បង់នៅបេដាជីតាប្រកបដោយព្រះវិហារធរនិងការបាត់បង់នៅកុលបុត្រខ្មែរមួយរូបដែលធ្លាប់មានស្នាដៃនិងគុណបំណាច់ដ៏ធំធេងនៅក្នុងការបម្រើប្រទេសជាតិ